បាទជំរាបសួរពុកម៉ែបងប្អូន បាទថ្ងៃនេះចូលមេស្នានសោងទៀតហើយកាចណាអាក្អូនអើយឲ្យតែជួបពោះស្នានសោងនឹងឬក៏ឡាប់សោងនឹងកាចណាមើលនេះឃើញបើកពេកងក់កបាទរតាហក់តាមខំទេអាមួយនឹងហើយចំពោះណាស្លូតស្លូតចំពោះណាកាចកាចចឹងឃើញទេសំបីតែជាប់មងហើយហ្នឹងនៅកាចតែមងអាពោះហ្នឹងឃើញហក់មករហក់កាចមែនតែនបាទបើកពេបើកកកវាចង់ប៉ិនកដៃកងុកកមកស្រួលដេញយើងនេះនេះនេះឃើញទេកាចតែមែនតែនអាក្អូននេះតាចអូតាចាស់តាចដល់ហើយហើយបើនិយាយពីពោះស្នាអន្សោងឬពោះឡាប់អន្សោងនេះពុកម៉ែបងប្អូនពេលខ្ញុំដើរទៅវាស្រែវិញណាជួនកាលឃើញវាឃើញវាយើងដេញវាដេញយើងវិញអេអាក្អូនពេលយើងដេញវាវាដេញយើងវិញអានេះមិនបានទេតែយើងនៅឆ្ងាយមកបន្តិចវាចាប់ដើមទៅទៀតហើយយើងនៅគៀកវាដេញយើងវិញហ្មងដេញតរបូតខោឬក៏ដេញ10 20ម៉ែត្របានវាឈប់ពុកម៉ែបងប្អូនបានទេអាគាត់នេះកាចណាឥឡូវយើងមកមើលពោះឡាំសងចូលអឺមកម្ដងពុកម៉ែបងប្អូនអានេះកាឡា4 4កន្លះគេអ្នកលក់គេអ្នកធ្វើគេអ្នកដាក់ទេពុកម៉ែបងប្អូនខ្ញុំមិនបានដាក់ទេបាទសូមអធិស្ឋានបាទពេលបកស្រាយឬក៏យកមក review នឹងក៏មានការខុសអឺចន្លោះឬក៏ខុសឆ្គងត្រង់ណាសូមអធិស្ឋានផងពុកម៉ែបងប្អូនហើយនេះសិតតែធីមរពោះឲ្យពុកម៉ែបងប្អូនមួយថ្ងៃបាន3 4បាទសិតពោះសាំងហើយទុយទុយទេប៉ិនប៉ិនកដៃបាទមានទាំងឆ្កែមានអីទៅជាមួយអញ្ចឹងទៅឬក៏ដើររកកដោយទៅក៏ផ្ទះពោះសាំងអីចឹងណាវាមិនសូវសបោហ្មងទេពុកម៉ែបងប្អូនអើយបើថ្ងៃណាហេងទៅក៏បានទៅបើថ្ងៃណាអត់ហេងក៏អត់បានតាមនឹងទៅបងប្អូនបើថ្ងៃណាហេងស៊ុបទៅថ្ងៃណាអត់ហេងទៅអំបិលទៅហ្នឹងហើយពុកម៉ែបងប្អូនហើយនេះពុកម៉ែបងប្អូនដល់វគ្គជាប់អាសាំងមួយហើយបាទប្រប៉ិនកពូនដៃចូលប្រហែលជា2គីឡូពុកម៉ែបងប្អូនម៉ោងកាឡា4នៅរុំនឹងបាទនៅនេះគាត់តែចុងកទួយវាឃើញពុកម៉ែបងប្អូនបកង់បកង់ប៉ុណ្ណាណៃយេហ្នឹងហើយនៅរស់ទេពុកម៉ែបងប្អូនឃើញទេនេះក្បាលលៀនដាត់ថ្លែនថ្លែនចូលហើយពុកម៉ែបងប្អូនអើយចូលហើយចូលហើយបាទអែមហើយពុកម៉ែបងប្អូនតែប៉ុណ្ណេះដឹងអាស៊ុបហើយបាទអ្នកដែលទៅមើលម៉ោងហ្នឹងហើយម៉ោងកាឡា4ហ្នឹងពុកម៉ែបងប្អូនចូលតែធំធំតែអាទូចទូចម៉ោងវាអត់ចូលទេបាទហើយដាក់របៀបដាក់របៀបអីហ្នឹងខ្ញុំមិនសូវច្បាស់ហើយគាត់ថាមានឃើញរូងមានសំណក់អីដាក់ទៅពុកម៉ែបងប្អូនចូលហើយឬក៏ឃើញអាចវាបាទហើយនេះមើលសកម្មភាពប្រូនេះបាទទៅមើលដីប្រាំងបាទខែថ្ងៃចិត្តលិចអីបាទដាក់រាំងហ្នឹងទៅតឹងភ្លឺចឹងពុកម៉ែបងប្អូនឃើញអត់ដល់ពេលទៅតឹងភ្លឺចឹងទៅជាប់មិនជាប់មើលជាប់មិនជាប់ហេជាប់ឃើញអត់បាទក្បាលវានៅអង្គលអស់បាទបានប៉ិនកដៃដែរតែរៀងមើលអូប៉ិនកដៃដែរហ្នឹងហើយតែវាមិនសូវធាត់ទេពុកម៉ែបងប្អូនឃើញទេហ្នឹងហើយអាហ្នឹងគាត់ដាក់ចឹងចឹងពុកម៉ែបងប្អូនដាក់តែតឹងភ្លឺចឹងទៅឲ្យតែចេញមកពីព្រៃឬក៏មានរូងអីឲ្យចូលស៊ីកដោមានអាចពោះឬក៏មានសំណក់អីឲ្យតែឃើញជាប់ហើយប៉ិនកដៃដែរពុកម៉ែបងប្អូនបាទជម្រាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះមានរបស់លេងថ្មីបាទហើយវីដេអូខ្ញុំសូមបញ្ជាក់ពុកម៉ែបងប្អូនអាពោះនេះកាចបាទពោះអឺឡាំសោងបាទខាងបងប្អូនគេហៅពោះអីដែរកាចណាអាហ្នឹងបើសិនតែជួបអឺមកមុំវាវាដេញយើងហើយបាទពេលខ្លះវាធ្វើពុតងាប់ហើយនេះគឺពោះសងសឿហើយវីដេអូទាំងអស់ហ្នឹងគឺសិតតែសឹងតែជាវីដេអូរបស់ខ្ញុំយកមកកាត់តទេពុកម៉ែបងប្អូនមិនមែនដាក់មួយថ្ងៃបាន4 5ទេហើយខ្ញុំមិនលើកទឹកចិត្តឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាដាក់ពោះប្រភេទទាំងអស់ហ្នឹងយកមកធ្វើម្ហូបធ្វើអីដែរដោយសារវាអឺជួយវាមានអត្ថប្រយោជន៍ដូចថាវាជួយស៊ីកដោស៊ីអីដែលជាសត្វចង្រៃហ្នឹងណាហ្នឹងហើយហើយខ្ញុំក៏មិនលើកទឹកចិត្តឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាធ្វើគំរូតាមវីដេអូទាំងអស់នេះដែរគ្រាន់ថានេះជាសារចែករំលែកមួយជូនពុកម៉ែបងប្អូនទាំងអស់គ្នាថាពោះប្រភេទនេះវាជាប់មងជាប់អីចឹងហ្នឹងហើយហើយគេចាប់បានចាប់អីខ្ញុំយកវីដេអូហ្នឹងមកកាត់តមកហើយពុកម៉ែបងប្អូនឃើញធំធំមកនេះពោះសង់សឿបាទពោះសង់សឿនេះពីប្រភពខាងវៀតណាមគាត់ចាប់បានធំមើលវែកកបីហើយនេះពុកម៉ែបងប្អូននេះគាត់ដាក់មងនៅក្រោយផ្ទះជាប់អាពោះបានឡាប់សោងនេះពោះឡាប់សោងកាចណាឲ្យតែនៅក្បែរជីឆតជីឆតលោតមកដោលមកហ្មងបាទគេហៅថាលោតមកដោលមកហ្មងអញ្ចឹងណាលោតមកខំអីពេលដែលពេលខ្លះជួបវាវាធ្វើល្បិចវាធ្វើដេកពុតធ្វើងាប់អញ្ចឹងទៅពេលខ្លះកាចណា ទាល់ច្រកវាវាដេញយើងតែហ្មងបាទហើយនេះជាប់នៅក្បែរគល់អស័យមួយពោះសង្សឿធំហ៎ហ្មងនេះសិតតែពួកគាត់ទិញអឺពីតាមផេកអីមួយមួយដែលគេដាក់ហ្មងដាក់លុបដាក់អីហ្នឹងណាយកទៅយកទៅដាក់ឲ្យលេងអញ្ចឹងបានមួយថ្ងៃមួយមួយថ្ងៃពីរអីចឹងទៅតាមតែទីតាំងដែលគាត់លេងជួនកាលពីរថ្ងៃឯងបានបានមួយនោះមិនមែនចាប់រាប់សិបគីឡូទេពុកម៉ែបងប្អូនមិនមែនចាប់បានរាប់សិបគីឡូអឺរហូតដល់ថ្នាក់ផុតពូជទេពុកពុកម៉ែបងប្អូនហ្នឹងហើយហើយហើយវីដេអូពេលខ្លះបើសិនជាមើលទៅដូចជាមានការខុសឆ្គងឯងសូមអធិស្ឋានពីសំណាក់ពុកម៉ែបងប្អូនបាទហើយអរគុណរាល់ការ comment បាទអញ្ចឹងខ្ញុំមានតែវីដេអូចែករំលែកតែប៉ុណ្ណេះទេសូមអរគុណបាទ ជាតិហ្មងបងប្អូន បើវាសួរពុកម៉ែបងប្អូនអរគ្នាអូថ្ងៃនេះបានពោះមួយទៀតហើយពុកម៉ែបងប្អូនអូយធំមករត់ចូលរូងណោះតាំងពីនោះមកដេញឥឡូវចូលរូងម៉ែចូលទៅមិនបានពាក់កដាលរូងនេះពាក់កដាលខ្លួនទាញអត់ចង់រួចទេទាញប្រឹងទាញទាញអត់ចេញហ្មងពុកម៉ែបងប្អូនប៉ិនកពូនដៃជុំយ៉ោពុកម៉ែបងប្អូនបានមួយនេះគ្រប់ទឹកហ៎ចាប់ច្បូតទាញច្បូតទាញវាចូលពាក់កដាលខ្លួនទាញអត់ឡើងឃើញទេធំមកពុកម៉ែបងប្អូនប៉ិនកពូនដៃអាហ្នឹងចូលប្រហែលជា2គីឡូជាងហ៎ អូពុកម៉ែបងប្អូនហើយនេះដីសាមសាមទឹកទឹកផងនេះអានេះចេញវាស៊ីកដោបាទមេឃភ្លៀងមេឃអីក៏ចេញស៊ីកដោថ្ងៃល្ងាចងាយឡើងឃើញដើរទៅប៉ះចំអូពុកម៉ែបងប្អូនអឺនេះមើលកន្ទុយចុងកន្ទុយប្រប៉ុណ្ណាណៃហើយខ្លួនវាប្រប៉ុណ្ណាណៃឥឡូវជាប់ពាក់កដាលរូបទាញអត់ចេញអូអានេះគេយកចនិចមកជីកពុកម៉ែបងប្អូនការេធំពេកប៉ុនកពូនដៃឃើញសស្ញាចពុកម៉ែបងប្អូនអើយអាមួយនេះវារៀងសអឺសតិច អាពស់សាំងសឿខ្លះវារៀងពណ៌ខ្មៅបាទខ្មៅខ្មៅមើលមើលមែនតើពុកម៉ែបងប្អូនខ្លាចច្រឡំណាជីកទាញអត់ចង់រួចហើយនេះពុកម៉ែបងប្អូនអើយក៏ប៉ិនកោដៃដែរចូលប្រហែលជាប៉ិនកពូនដៃហើយនេះប៉ិនកពូនដៃហើយធំហ่ะអឺពុកម៉ែបងប្អូនហើយនេះតាមវាប្រាំងហួតហែងផងហើយនេះកំពុងមើលរូងចូលហើយនេះពុកម៉ែបងប្អូនក្នុងខាងក្នុងអានោះពស់សាងពុកម៉ែបងប្អូន ចូលរូងឥឡូវតិចទៀតជីកឯងមើលឲ្យច្បាស់ថាចូលរូងណាជីកឯងយេថ្ងៃនេះហែងដែរបាទនៅនៅគល់ស្នាយពុកម៉ែបងប្អូនគល់ស្នាយនេះបានមួយពុះព្រៃឥឡូវអឺមករកជីកទៀតបាទវាចូលរូងអានេះកដោរកកដោរកពោះបានកដោយេបានឆ្កែ2 3ទៅតាមបាទបានមហូបដែរព្រោះអីឆ្កែឲ្យតាយើងយកទៅ វាជួបពោះជួបបដល់អីហ្នឹងសិតតែវាកោះវាស្រែកវាយំដល់ពេលអញ្ចឹងយើងទៅតាមវាទៅវាអាចបានកដោបានពោះបានពីរដែររួចម្ហូបហើយនិយាយពីរឿងកោះគួលស្នាយនេះមួយពុកម៉ែបងប្អូនអើយបាទកាយដីចាប់បានប្រហែលជា4 5គីឡូ4 5ពោះដែរតយម៉ែពុកម៉ែបងប្អូនអើយនិយាយពីថាស្បូននេះដៃកាន់ជ្រែកមកខាង3មកខាង4ហើយខាងក្នុងនោះក៏មានពោះដែរតែពោះពឹសពុកម៉ែបងប្អូនយើងប្រយ័ត្នប្រយែងបន្តិច នៅមានទៀតពុកម៉ែបងប្អូនឃើញចេញដល់2 3អូយពុកម៉ែបងប្អូនអើយមកគួលនេះចូលប្រហែលជា10ចូល4 5គីឡូគ្រប់ទឹកហើយខ្ទិះហើយពុកម៉ែបងប្អូនអើយហ្នឹងហើយយកទៅប្លែងនៅកំពង់ឆ្នាំងឈូសដីបាទឈូសដីកាយដីទៅកាយដបោកទៅវាបានហើយនេះពុកម៉ែបងប្អូនឥឡូវយើងប្រុងប្រឡែងនៅកំពង់ឆ្នាំងកាប់វាកង់កង់ឲ្យរៀងប្រហែលជាប៉ិនមកប្រវែងមកចង្អាមមកចង្អាមមកនេះប៉ិនកដៃនេះយើងដាំទឹកកោសវាបើយើងរោលភ្លើងក៏បានដែរកោសសកាវាហើយយើងចាប់ដាំស្ងោយើងស្ងោទាំងមូលក៏បានដែរពុកម៉ែបងប្អូនបាទហើយនេះសកម្មភាពពងជីកព្រោះថាឃើញហើយពស់មិនមែនពស់សាំងសឿណាលេពស់ព្រៃអបសុកវារត់ចូលរូងតាមតតាន់អាដីដែលគេដុតនេះហើយហ្នឹងបាទក្បែរគល់ពីងពងហ្នឹងហើយគេដុត អឺស្រែដុតស្មៅហើយហើយហ្នឹងបាទងាប់ងាប់ហ្នឹងស្រាប់ដេញចុះដេញឡើងវាចូលរុនយកជនីកមកជីកឯងបាទយកទៅប្រឡែងកំពង់ឆ្នាំងទៀតអានេះប៉ិនមេជើងដែរពោះព្រៃវាមិនសូវធំទេបងប្អូនបាទពោះសងសឿអាហ្នឹងចូលខ្នាតខ្នាតទេពោះសងសឿប៉ុនកដៃប៉ុនកជើងហើយដូចនេះវិញនេះម៉ែជាប់ម៉ងរុំជើងឆុំយ៉ាហើយប៉ិនកពូនដៃគ្រប់ទឹកទៀត2គីឡូនេះ2គីឡូជាងហើយ ចូល2គីឡូជាងប៉ិនកពូនដៃប្ររុំជើងនមូលនៅនឹងបាទជាប់ម៉ងណែរុំជើងពេញហ្នឹងយេពុកម៉ែបងប្អូនហើយហើយនេះលបងនេះប្រុងឲ្យចូលឥឡូវណាប្រុងឲ្យរើយើដាក់ល្ងាចមិញឥឡូវចូលព្រឹកឡើងមកមើល បើនិយាយពីថ្ងៃមុននោះជាប់កន្លែងនោះពុកម៉ែបងប្អូនជាប់កន្លែងនោះឥឡូវជាប់កន្លែងនេះម្ដងជាតិហ្មងពុកម៉ែបងប្អូន1ម៉ោងនេះបាន2បាទយើងដោះចេញហើយយើងអាចដាក់បន្តទៀតបានបាទម៉ោងចូលប្រហែលជា20 30ម៉ែត្រហើយណាកាឡា4កាឡា4កន្លះអីចូលតែធំធំទេអាទូទូមុំអត់ចូលទេចូលតែធំធំសិតតែខ្នាតខ្នាតហើយបាទអាធំចូលជាប់កអាទូចូលបានពាក់កណ្ដាលខ្លួនអីចឹងទៅបាទអាធំចូលបាន អាទូចូលពាក់កណ្ដាលខ្លួនអាធំចូលត្រឹមកអញ្ចឹងទៅធំចូលតាមធំទូចូលតាមទូយើអានេះកាចយ៉ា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 នេះកាចណាស់អើយរកតែឯងចូលចិត្តបានចាក់ឆុងរុំឆែបយ៉ាយ៉ាយ៉ាញីកាចមេះលោកណាអីកាចណាពុកម៉ែបងប្អូនហេខ្នាតទៀតហើយឃើញវាដកកពុកម៉ែបងប្អូនហើយដៃមួយទៀតណាវាបាក់ទៅចាប់ឃើញឲ្យវាឯងលមូលនៅនឹងសិនអត់អីទេអស់ពុកម៉ែបងប្អូនដើរតាមស្រែវាស្រែច្រែងច្រាំងងាប់ងាប់គេដុតភ្លើងឥឡូវឃើញសំណក់ពោះចាំមើលររូងកន្លែងណាបាទមកជីកបងនោះគាត់ថាគាត់ចេះមើលរូងអារូងណាពោះចូលអារូងណាមិនពោះចូលអីគាត់ដឹងហើយដល់ពេលអញ្ចឹងគាត់យកចនិចយកមកជីកចាំមើលកាប់កាប់តាមមើលបានប្រមាណបាទយើដីប្រាំងដីអីចឹងកាប់រៀងតឹងខ្លួនដែរតឹងដៃដែរបាទដោយសារដីវារៀងស្ងួតមិនមែនដីខែភាសាទេដី33គ្រូកាប់នេះដីខែប្រាំងជួបជួបជួបជួស្រាប់តែមកឃើញសំណកពោះឥឡូវប្រុងអ៊ុតមើលមើលរូងណារូងពោះមើលជួយអ៊ុតមើលតិចមើលថតទូរស័ព្ទតិចមើលទាញកាមេរ៉ាមកអូនេះមើលនេះនេះនេះអីគេនេះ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 បាទបន្ទាប់មកឃើញសំណកពេញពងពោះយ៉ាពងពោះអែមអាយ៉ាដឹងដឹងអាជាតិដឹងអាប្លុកហ្នឹងណាបាទចាំមើលកាយមើលឃើញអត់តែឃើញពងពោះហើយដឹងអាមានដឹងមានសង្ឃឹមតែមិនដឹងពោះអីបាទចាំមើលទៀតមើលពួកអីអាសំណក់ហ្នឹងក៏ធំដែរកាយចុះកាយឡើងចាំមើលកាយចុះកាយឡើងបាទកាយចុះកាយឡើងចាំមើលប៉ះអត់យ៉ាអានេះយកអីកាយតិចហេអូខេពុកម៉ែបងប្អូនមើលតាមមើលបន្តមិនដែរកាយដីកាយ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 តិចទៀតកាយតិចនៅក្នុងមើលអឺបាក់អាដីនឹងជាមួយជីកមកឃើញអត់អើចុះប៉ះប៉ះបងប្អូនឃើញឃើញអីយ៉ាយ៉ាយ៉ាពូសងសឺអាយ៉ាចឹងគេទៅមកទាញយ៉ាទាញទាញទាញ1 2 3 1 2 3 1 2 1 2 1អូខេសងសឺអូសងសឺចាប់ចាប់ចាប់អូកំបោកកំបោកបងគេថាកុំអាលបោកកុំអាលបោកចាំគាត់ចាប់ហ្នឹងហើយកុំឲ្យអាលងាប់អីចាប់ចាប់ចាប់អូសិតគ្រូចាប់ពោះពុកម៉ែបងប្អូនមានជាពីមអីផងបាទនេះប៉ិនកដៃហើយដល់ពេលអាសំណក់រៀងធំឥឡូវតិចទៀតខ្ញុំយកអាសំណក់នេះយកទៅទូមើលបាទប៉ិនគ្នាអត់បាទសំណក់នេះរៀងធំធម្មតាសំណក់វាទៅប៉ែតបាទអាពោះវាមូលអញ្ចឹងហើយឃើញសំណក់វាធំអញ្ចឹងហើយហើយពងទៀតពុកម៉ែបងប្អូនវាពងហើយបានមួយនេះខាប់ទូចគ្រឿងហើយពុកម៉ែបងប្អូនជាតិសាហាវយេមកជួដីជួអីទៅក៏ឃើញបាទរកកដោរកអីចឹងទៅក៏ឃើញចូលរូងហើយពុកម៉ែបងប្អូននេះជាសកម្មភាពដាក់មងតាមអូអូនេះបាទរាយតាមគល់ឈើជាមួយជាប់ជាប់អូជាប់មួយពុកម៉ែបងប្អូនជាប់មួយអូប៉ិនកពូនដែរពុកម៉ែបងប្អូនពោះសាំងអូរៀងស្គមតិចតំណងខ្លួនឡើងជ្រុងឲ្យពុកម៉ែបងប្អូនប្រហែលជាអត់មានអីស៊ីទេមើលទៅតែអត់អីទេប៉ិនកពូនដែរទេខ្នាតចូលប្រហែលជា2គីឡូនេះ1គីឡូជាង2គីឡូចូលម៉ោងកន្លា4បាទចូលប្រហែលជា1ម៉ែត្រជាងជិត2ម៉ែត្រហើយបាទលើកផុតក្បាលហើយនេះបាទជាប់កកនៅនឹងទាញចូលក្នុងទាញចូលក្នុងរូងយើពុកម៉ែបងប្អូនតំដាក់ព្រឹកមិញឥឡូវមកមើលល្ងាចចូលបាត់ហើយនេះដាក់តាមអូអូនេះអឺ